ថ្ងៃនេះគឺត្រូវទៅមើលកុនគឺបែបអត់មានកម្រងថែមមកមើលទេជួបគ្នាពេលណាគឺមើលពេលនោះហ្មងអ្វីដែលសំខាន់មិត្តភក្តិរបស់ខ្ញុំគឺគាត់តែមិនចេញពីធ្វើការងារទេហើយខ្ញុំក៏ជួបគ្នាហើយក៏ណាត់គ្នាមើលកុនហ្មងទៅខ្ញុំមើលថ្ងៃនេះគឺចាក់តាំងពីម៉ោង5កន្លះរហូតដល់ម៉ោង7កន្លះអញ្ចឹងវាអត់ជប់ជ្រៅពេកទេខ្ញុំឆាប់មកផ្ទះដែរតទៅពីបាននំពោតមួយជាមួយនឹងកូកែមួយកែវហើយគឺចូលទៅមើលកុនហ្មងហើយ movie ដែលខ្ញុំមើលហ្នឹងគឺនៅ Legend Eden យើងនឹងទេម្ដុំទូកោកហ្នឹងអត់មានតែណាឆ្ងាយទេដោយសារនៅនឹងវាចិត្តផ្ទះខ្ញុំអញ្ចឹងខ្ញុំអាចឆ្លៀតដើរបានដោយសារចិត្តផ្ទះជិត5នាទីទៅ10នាទីអីគឺដល់ហើយអញ្ចឹងខ្ញុំអត់ពិបាកនៅពេលដែលខ្ញុំត្រឡប់មកពីផ្ទះវិញគឺយប់ជ្រៅពេកគឺអត់ខ្លាចទេដោយសារយើងនៅចិត្តនឹងដែរអញ្ចឹងអត់សូវពិបាកក្នុងការធ្វើដំណើរទេទៅពីមើលកុនចាប់ហើយក៏នាំគ្នាដើរមកលេងនៅថងនេះបន្តិចកន្លែងហ្នឹងគឺជាកន្លែងក្មេងលេងអញ្ចឹងក៏ចូលលេងតិចទៅហើយខ្ញុំក៏អត់ភ្លេចដែរនៅពេលដែលខ្ញុំចេញទៅក្រៅមិនថាពេលយប់ពេលថ្ងៃគឺខ្ញុំត្រូវតែ apply ជាមួយនឹង sunscreen P21 sunscreen នេះហើយក៏ដើម្បីបិទបាំងស្នាមបានល្អនិងធ្វើស្បែកមុខរបស់ខ្ញុំក៏ glow glass skin ខ្ញុំក៏ប្រើជាមួយនឹង BB P21 sunscreen ហ្នឹងទៅលើស្បែកមុខរបស់ខ្ញុំដែរដើម្បីជួយបិទបាំងស្នាមបានល្អនិងធ្វើឲ្យមុខរបស់ខ្ញុំកាន់តែ glow glass skin។